ស្ងោហើយយើងត្រូវការថែភ្លើងវាឲ្យជាប់ទំនៀមទម្លាប់វាទៅតាមតំបន់ណាអូនបើកលែងអ៊ំភូមិអ៊ំនេះពេលរដូវពេលចាប់ដើមចូលភាសាវិញម្ដងបាទចូលភាសាចាចូលភាសាថ្ងៃចូលភាសាវិញហើយយកទៅប្រគេនប្រសង់ជូនចាស់ជូនទុំជូនម៉ែពុកយាយតាញាតិក្នុងភូមិរួចហើយមកទៅគេមានបិណ្ឌ1បិណ្ឌ2បិណ្ឌ3នោះអ្នកណាគេលែងវិចក៏គេវិចបិណ្ឌទៅបាទôngបាទបើអ្នកណាមិនឯងវិចក៏ចាំទៅដល់ពេលប្រជុំបិណ្ឌគេវិចទាំងម្ដងចាំពេលប្រជុំធំយើងវិចប្រជុំធំយើងវិចទាំងម្ដងនោះហើយអើយតែនៅក្នុងភូមិក្នុងស្រុកហើយគេទម្លាប់ចុះឯងអ្នកភូមិនេះបាទôngបាទធ្វើនំសອບនេះមានក៏ដំណើបមានដូងមានសាច់ជ្រូកមានសណ្ដែកខៀវទេសណ្ដែកបាយខ្ញុំទៅលើហៅសណ្ដែកបាយប៉ុន្តែតាមតំបន់ផ្សេងគេហៅមិនអត់ដឹងទេណាបាទôngបាទទៅអានេះនំសំជ្រូកតែបើនំសំចេកមានចេកមានសណ្ដែកមានកនើបដូងដូចគ្នាដែរប៉ុន្តែវិធីធ្វើក៏ធ្វើដូចគ្នាគ្រាន់តែគ្រឿងផ្សំក៏ខុសគ្នាបាទôngបាទតែតាមតំបន់ធ្វើបើគ្រួសារខ្ញុំត្រូវធ្វើខ្ញុំយកសាច់ជ្រូក3ជាន់មកច្រាំទៅហើយសណ្ដែកនេះយើងត្រាំវាលាងឲ្យស្អាតរួចហើយយើងត្រាំវាទៅយើងយកមកដាំបើអង្គខ្លះណាគេប្រឡាក់លាយតែខ្ទិះដូងទេគេអត់បានឆាដោយអ៊ំទេបាទôngបាទបើអ៊ំលាងឲ្យស្អាតហើយយកខ្ទិះដូងពូតហើយរងាស់វាឲ្យវាឡើងខ្ទិះបាទយើងវិចស្លឹកចេកសំបកក្រាស់ស្លឹកចេកទឹកបើចេកដំបូងវាល្វីងអត់វិចកើតទេបាទôngបាទដល់ពេលយើងវិចចេកត្រឹបនំយើងស្អាតហើយអត់មានចេញពើទេទឹកពុះនេះអត់យូរទេតើបយើងវាឆាស្រាច់ទៅតើបសុតតែយើងដាក់ស្ងោហើយយើងត្រូវការថែភ្លើងវាឲ្យជាប់កុំឲ្យដាច់ភ្លើងទៅឆាប់ឆ្អិនយើងដាក់គ្របឲ្យវាហត់ឆាប់ឆ្អិន